ឬក៏ព្យុះ
ឡើងឡើងបងឡើងឡើងបងផងកាន់កតែកាន់ទៅស្រុកឯងមិនមានខំមិនមានយកតាទៅរួមមួយនេះអរគុណច្រើនណាស់បងតែដៃមួយបងលាសិនបងយើងជួបគ្នាខ្ញុំបងឥឡូវយើងកាលពីថ្ងៃទី10ទៅទៅទៀតពលីសិក្ខាទៅប្រមោលីសវត្តិនេះជួបរួមជាមួយនឹងការបោះឆ្នោត
Yeah. Come at the time, come at me,
Lục ta lục ta hoạch âm nào ấy kia lục ta
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.